โอเคสุดใดเนี่ยดอกนี่สวัสดีกับมากันชาแนลฟอร์เกมเมอร์กับชาแนลแอปโซลยังได้ยมทเววิดีโอได้ฉลอยตอบเตือนหนึ่งเนี่ยไลฟ์สตรีมได้ก่อนระบายได้ก่อนใหญ่ท่าการติง Google Console Account นั่นคือได้ฟรีก็คืออัดลอยก็ยูนิรีจิสเตอร์อัดลอยเต้จังนี่เนี่ยดอกนี่คือ Account เนี่ยคือยังไอคือแอดแอปพลิเคชันนำไปอัพโหลด APKចូលទៅកាន់ Play Store បានហើយឥឡូវនេះគឺយើងមាន application 4ហើយគាត់និយាយថា upload free អញ្ចឹងយើងទៅមើលថាគាត់ធ្វើម៉េចខ្ញុំដឹងថាគាត់ធ្វើម៉េចឯងឥឡូវខ្ញុំប្រើ account ថ្មីគឺយើងចូលទៅកាន់នេះ Google Console ដើម្បីចុះឈ្មោះអញ្ចឹងយើងចុះឈ្មោះមកអូខេគេគេដាក់ឲ្យ payment ណាគ្នានេះអឺឥឡូវយមើលគាត់មើលតែកន្លែងនេះគេដាក់អឺpay register free register free ប៉ុន្តែយើងត្រូវ payment ខ្ញុំអត់យល់ថាគាត់មើលយ៉ាងម៉េចទេណាឥឡូវឃើញគេដាក់នេះនេះ pay register free ហើយយើងចុចមកហើយចង់ឲ្យគាត់បង្កើតឲ្យមើលគាត់មកបង្កើតមួយខ្ញុំអញ្ចឹងណាហ្នឹងឃើញហើយគាត់សាកនេះគេទារ pay $25ហើយគាត់ចង់ច្បាស់គាត់និយាយថាគេធ្វើឲ្យអញ្ចឹងណាខាងវៀតណាមធ្វើឲ្យអញ្ចឹងខ្ញុំក៏អត់ដឹងថាគាត់ធ្វើម៉េចដែរអញ្ចឹងខ្ញុំក៏ comment ជាមួយគាត់ថាឲ្យគាត់ធ្វើឲ្យប្រាំ account ទៅ free ចាំខ្ញុំឲ្យលុយវិញឥឡូវខ្ញុំឲ្យ100ដុល្លារធ្វើឲ្យបានប្រាំ account ដើម្បីខ្ញុំ upload APK អញ្ចឹងណាហើយក៏គាត់ប្របួលភ្នាល់ថាគេធ្វើ free អញ្ចឹងណាតែគាត់មិនមែនអ្នកធ្វើខ្លួនឯងទេគឺគាត់ឲ្យគេធ្វើឲ្យដើម្បីធ្វើគាត់អញ្ចឹងក៏គាត់អត់ធ្លាប់ធ្វើទេហើយគាត់ដឹងតែគេធ្វើឲ្យ free free ខ្ញុំមិនដឹងថាគាត់ឲ្យណាគេធ្វើទេតែនិយាយថាខាងវៀតណាមអញ្ចឹងណាអឺនេះឥឡូវនេះគឺ account គឺខ្ញុំមានហើយប៉ុន្តែយើងត្រូវការទិញតែ25ដុល្លារគឺយើងអាច upload APK បានចូលទៅកាន់ Play Store ហ្មងឥឡូវទេថា APK របស់ខ្ញុំនេះយើង view នៅក្នុង Play Store ហើយមួយទៀតយើងនិយាយពី app ហើយ game គាត់និយាយថា app គឺ game ក៏ជា app ដែរអាហ្នឹងវាត្រូវហើយប៉ុន្តែពេលដែលយើងចូលទៅកាន់ Play Store គេមានចែក game និង application ផ្សេងពីគ្នាពេលដែលយើង upload ពេលយើង upload បានដឹងតែគាត់ថាដោយសារតែគាត់អត់ដែល upload អញ្ចឹងទៅគឺគាត់អត់ដឹងទេគាត់និយាយឲ្យតែឈ្នះទៅអាហ្នឹងលើទៅលើអានឹងនិយាយពី game និង app តែខ្ញុំអត់និយាយពីរឿងហ្នឹងទេគឺខ្ញុំនិយាយថាគាត់មិនដឹងថាមើលថាម៉េចអារឿង free for register សម្រាប់ upload APK ខ្ញុំមើលវាយចា install upload នេះគឺជា link ទៅ website console ហ្នឹងដើម្បីចុះឈ្មោះអ្នកនរឃើញហ៎អញ្ចឹងមិនដឹងថាគាត់ធ្វើវីដេអូមិនដើម្បីឲ្យចុះឈ្មោះឃើញថា free អញ្ចឹងណាដោយអត់អស់លុយអញ្ចឹងខ្ញុំចង់ឲ្យគាត់ធ្វើវីដេអូឲ្យមើលវិញអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេបាយបាយ